សូមស្វាគមន៍ទស្សនិកជនប្រិមិត្តទាំងអស់ជាទីរាប់អានដែលនិយមតាមដានរាល់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃនៅលើបណ្ដាញសង្គមយូធូបរបស់គ្នាគណៈពេលនេះប្រិមិត្តយើងទាំងអស់គ្នាមកតាមដាននៅរឿងរ៉ាវជាបន្តទៅទៀតនៅឯប្រទេសថៃឯណោះវិញក្រុមបាតកម្មជាច្រើនអ្នកបានជួបជុំគ្នានៅខាងមុខព្រះបរមរាជវាំងក្រុងថេបនៅល្ងាចថ្ងៃអាទិត្យនេះបាន ទៀមទាជាច្រើនចំណុចក្នុងនោះផងដែរគឺការធ្វើកំណែតម្រង់ស្ថាប័នព្រះមហាក្សត្រធ្វើកំណែតម្រង់រដ្ឋធម្មនុញ្ញនិងទៀមទាឲ្យលោកប្រយុទ្ធច័ន្ទអូចាចុះចេញពីតំណែងខណៈពេលនេះដែរយើងទាំងអស់គ្នាមកតាមដានតេតងជាមួយនឹងព្រះមហាក្សត្រថៃមានព្រះរាជបន្ទូលបែបណាចំពោះក្រុមបាតកោដែលបានធ្វើបាតកម្មជាច្រើនខែមកនេះ កម្មវិធីការពេលយូប្រិមិត្តយើងទាំងអស់គ្នាមកតាមដាននៅអត្តបទសារព័ត៌មានខាងក្រោមនេះជាមួយនឹងខ្ញុំបាទកាលពីល្ងាចថ្ងៃអាទិត្យទី1ខែវិច្ឆិកាកន្លងទៅនេះមានក្រុមអ្នកគាំទ្ររាជានិយមថៃជាច្រើនប៉ុនអ្នកគ្រប់គ្នាពាក់អាវលឿងបានមកជួបជុំគ្នានៅខាងមុខព្រះបរមរាជវាំងក្រុងបាងកកដើម្បីសម្ដែងសេចក្តីស្មោះសរភក្តីភាពចំពោះព្រះមហាក្សត្រនិងក្រុមគ្រួសារព្រះញាតិវង្សថៃ ព្រះចៅវិចារាលង្កនព្រមទាំងព្រះមហេសីបានយាងចេញមកជួបអ្នកគាំទ្រហើយទ្រង់ថែមទាំងបានឆ្លើយសំណួររបស់អ្នកកាសែតទូរទស្សន៍របស់ប្រទេសអង់គ្លេសផងនោះទ្រង់មានព្រះរាជបន្ទូលថាស្រឡាញ់ប្រជាជនថៃទាំងអស់ដូចគ្នាក្រុមអ្នកពាក់អាវលឿងរាប់ពាន់អ្នកបានមកជួបជុំគ្នានៅខាងមុខព្រះបរមរាជវាំងក្រុងថេបនៅល្ងាចថ្ងៃអាទិត្យដើម្បីបានឃើញព្រះភ័ក្រព្រះមហាក្សត្រនិងក្រុមគ្រួសារព្រះញាតិវង្សរបស់ព្រះអង្គនេះគឺជ
ព្រះអគ្គមហេសីសុធីតាបានយាងចេញមកជួបនិងចាប់ដៃអ្នកគ្រប់គ្រងរពន្ធអ្នកដែលខ្លួនលួតជង្គង់ខ្លះក្រាបនៅនឹងដីអមដោយសម្រែកចៃយោព្រះមហាក្សត្រនិងសូមទ្រង់មានព្រះជន្មយឺនយូរពេលដែលព្រះចៅវិចារលង្កននិងព្រះអគ្គមហេសីយាង ចូលទៅជិតក្រុមប្រជាជនបានស្រែកថាយើងទាំងអស់គ្នារស់នៅដោយក្តីស្មោះសរនិងតាមដង្ហែព្រះមហាក្សត្រលោកអស់ជីវិតមិនដឹងថាជាការរៀបចំទុកមុនឬជារឿងចៃដន្យនោះទេអ្នកកាសែតរបស់ទូរទស្សន៍របស់អង់គ្លេស Channel 4ម្នាក់បានប្រជ្រៀតឈានចូលទៅក្បែរព្រះមហាក្សត្រនិងបានសួរសំណួរថាតើព្រះអង្គយល់ដោយម្តេចដែរចំពោះការធ្វើបាតកម្ម របស់យុវជនថៃរាប់ម៉ឺននាក់ដែលទាមទារធ្វើកំណែទម្រង់ប៉ុន្តែជាច្រើនខែមកនេះព្រះចៅវិចារលង្កនបានមានព្រះបន្ទូលថាព្រះអង្គស្រឡាញ់ប្រជាជនថៃទាំងអស់ដូចគ្នាអ្នកកាសែតអង់គ្លេសសួរបន្ថែមទៀតថាតើនឹងអាចមានច្រកចេញដោយការស្រុះស្រួលគ្នាដែរឬទេព្រះចៅវិចារលង្កនបានឆ្លើយថាថៃគឺជាប្រទេសនៃការស្រុះស្រួលគ្នា គូរំលឹកផងដែលថាប្រមាណជា4ខែមកហើយដែលអ្នកប្រជាធិបតេយ្យនិងយុវជនថៃជាច្រើនម៉ឺននាក់បានធ្វើបាតកម្មទាមទារជាច្រើនចំណុចក្នុងនោះគឺការធ្វើកំណែទម្រង់ស្ថាប័នព្រះមហាក្សត្រធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញនិងទាមទារឲ្យលោកប្រយុទ្ធចន្ទ ឧចាចុះចេញពីតំណែងជាចលនាបាតកម្មដែលមានលក្ខណៈសន្តិភាពនិយមហើយដែលហាក់បីដូចជាកាន់តែមានសន្ទុះ កំពុងគ្រប់គ្រងខ្លាំងឡើងពីសំណាក់យុវជនសិស្សនិស្សិតថៃព្រមទាំងប្រជាជនទូទៅផងដោយឡែកការពីថ្ងៃសុក្រទី30ខែតុលាកន្លងទៅនេះយុវជន៣នាក់ដែលជាអ្នកចេញមុខដឹកនាំក្រុមបាតកម្មគឺលោកផារិតឈីវរៈលោកផានុភងចនុនិងកញ្ញាផានុសយាសិទ្ធិជីរាវឌ្ឍនកុល ត្រូវបានតឡាការសម្រេចដោះលែងបន្ទាប់ពីជាប់ឃុំអស់រយៈពេលប្រមាណជា2សប្តាហ៍ក៏ប៉ុន្តែមន្ត្រីនគរបាលថៃបានបញ្ជូនពួកគេយកទៅសួរចម្លើយជាបន្តនៅល្ងាចថ្ងៃដដែលដែលប្រការនេះ
បានបង្កមានការតវ៉ាជាទៅដល់ការប្រវាយប្រតបគ្នារវាងបាតកកនិងសមត្ថកិច្ចនៅខាងមុខស្នងការនគរបាលក្រុងបាងកកយុវជនចលនាបាតកម្មទាំង 3នាក់បានរបួសនិងត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យនៅថ្ងៃទី 1ខែវិច្ឆិកាតុលាការថៃបានបដិសេធការទាមទាររបស់នគរបាលថៃដែលចង់បន្តឃុំឃ្លួនយុវជនមេចលនាបាតកម្មទាំង 3នាក់នោះ តើតោងជាមួយនឹងអត្តបទសារពលរដ្ឋមានខាងលើនេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលាអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នានៅអត្តបទសារពលរដ្ឋមានមួយនេះជូនពរប្រិយមិត្តអស់គ្នាសុខភាពល្អនិងសំណាងល្អគ្រប់គ្រប់គ្នា